Con
PUBG បងខ្លាចរបស់ខ្លាញ់បាទបាទបងថងមកអូនបាទបងបាទអត់ឡើងជាតិស្គរប្រភពវាណីគេលក់ស្រួលអូនបាទបងសំភើចង់នៅកាយថែមល្អហ្មងបាទហើយញ៉ាំពេលព្រឹកបងលីអូនពេលព្រឹកអូនណាខ្លះលោកព្រះបានហើយបើចិត្តកាហ្វេញ៉ាំលេខកាហ្វេដូចបាញ់ញ៉ាំផាសិនអញ្ចឹងអូអូបាទបងតែប្រយោជន៍ដាក់នេះទីសុខភាពតែពេលធំធំបាទបាទបាទបើអ្នកណាចង់មកទិញអីមកជួយទិញទៅជួយមេហានបាទជួយមេអត់មានដីមានអីទេផកម៉ែមិនប្រជួនទេមកបង 8,000 បងអូនយកទឹកដាក់ 7,500 មកបងអូនមិនដឹងហើយអូនអាយញ៉ាំសើអីអូនឯងញ៉ាំហ៎អត់ទៅហ៎មានឯណែទេអត់អីមកណែអញ្ចឹងហ៎លួអូនដាក់ពុកហ្នឹងហើយអញ្ចឹងយកញ៉ាំពុកញ៉ាំដាក់ពុកញ៉ាំពុកអូនមកអូនទៅតាមដៃ៣អូនថាចំដៃអូនណាthank you.
ทำทอติ๊กบ๊ายบายไทยถ่องมั้งนะ